សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះមកបេះកូនយន់ក្រីមិនThank you.
ចូលពេញឆាចូលលីងពងញងសិនពងញងចូលសោសាតេប៉ាអូនអូយសាប Thank you.